បាទសូមជម្រាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ជាទីនឹករលឹកនិងជាទីស្រឡាញ់រាប់អាននៅពេលនេះផងដែរខ្ញុំបាទសូមលើកយកនៅកត្តា5ចំណុចដែលជំរុញឲ្យខ្សែភាពយន្តភាគខ្មែររឿងកូនប្រសាស្រីបាទផ្ទុះក៏ក្រើកល្បីល្បាញនៅក្នុងបណ្ដាញសង្គមបាទមិនថាតែបាទ YouTube Facebook ឬក៏ TikTok គឺឃើញថាមានប្រជាប្រិយភាពខ្លាំងបាទអាចចាត់ទុកថាជាប្រវត្តិសាស្ត្រនៃភាពយន្តភាគខ្មែររបស់យើងដែលទទួលបាននូវការគាំទ្របាទនិងទទួលបាននូវភាពល្បីល្បាញផ្ទុះក៏ក្រើកខ្សាជាថ្មីបន្ទាប់ពីរឿងនេះបានចាក់ផ្សាយនៅក្នុងអតីតកាលកន្លងផុតទៅជាច្រើនឆ្នាំរួចមកហើយបាទកត្តាដំបូងដែលនាំឲ្យរឿងកូនប្រសាស្រីទទួលបាននៅភាពល្បីល្បាញនិងក៏ក្រើកផ្ទុះខ្សាជាថ្មីនោះដោយសារតែរឿងកូនប្រសាស្រីនេះគឺជារឿងពិតមួយដែលបូករួមជាមួយនឹងគំនិតច្នៃប្រឌិតបាទបញ្ចេញបញ្ចូលបន្ថែមបាទញ៉ាំងឲ្យរឿងនេះកាន់តែមានភាពគួរឲ្យតាក់ទាញបាទជាធម្មតាកាលណាដែលយើងយករឿងពិតមួយយកមកធ្វើការបាទថតជាខ្សែភាពយន្តហើយបញ្ចេញបញ្ចូលបន្ថែមដើម្បីឲ្យមានភាពតាក់ទាញទៅតាមទេពកោសល្យសិល្បៈរបស់អ្នកនិពន្ធនោះធ្វើឲ្យរឿងនេះកាន់តែទទួលបាននៅបាទរសជាតិមួយដែលធ្វើឲ្យបាទបង្ហាញអំពីជីវិតពិតផងនិងធ្វើឲ្យមានភាពតាក់ទាញជាលក្ខណៈសិល្បៈផងអញ្ចឹងងាយជ្រាបចូលទៅក្នុងបាទចិត្តគំនិតរបស់ប្រជាជនខ្មែររបស់យើងពីព្រោះមានលំនាំរឿងកូនប្រសាស្រីនេះពាល់ត្រូវជាមួយនឹងកូនប្រសាស្រីដទៃទៀតជាច្រើននៅក្នុងសង្គមខ្មែររបស់យើងដូច្នេះហើយទើបធ្វើឲ្យរឿងនេះទទួលបាននៅការពេញនិយមយ៉ាងច្រើនបាទពីសំណាក់ប្រជាជនខ្មែររបស់យើងគ្រប់ស្រទាប់វណ្ណៈជាពិសេសគឺស្ត្រីនៃផ្ទះផ្ទាល់តែម្ដងកាលពីអតីតកាលបាទកត្តាទី2បាទប្រសិនបើយើងធ្វើការពិនិត្យមើលលើដំណើររឿងតាំងពីដើមរឿងរហូតដល់ទីបញ្ចប់យើងឃើញថារឿងនេះគឺមានលក្ខណៈរលូនទៅល្អបាទដោយពុំបានបង្កប់នៅបញ្ហាស្មុគស្មាញធ្វើឲ្យច្របូកច្របល់អ្វីនោះទេបាទប៉ុន្តែអ្នកនិពន្ធបានប្រើនៅសន្តិហវិធីធ្វើឲ្យអ្នកទស្សនាបាទចង់ដឹងអំពីជោគវាសនាអនាគតរបស់តួអង្គកូនប្រសាស្រីនោះតើនឹងទៅជាយ៉ាងណាបាទនេះគឺជាចំណុចស្នូលនៃរឿងបាទដែលបណ្ដាលឲ្យចិត្តបាទអ្នកទស្សនាគឺចង់បន្តការតាមដានមិនអាចខកខានបានចង់ដឹងថាតើអនាគតរបស់កូនប្រសាស្រីមួយរូបនេះនឹងទៅជាយ៉ាងណានេះហើយគេហៅថាជាការចងបញ្ហារឿងដើម្បីតាក់ចិត្តអ្នកទស្សនាដើម្បីឲ្យបន្តតាមដានសាច់រឿងតាំងពីដើមរហូតដល់ចប់ក្នុងភាសាបច្ចេកទេសអក្សរសិល្ប៍ការសរសេររឿងគេហៅថាជាសន្តិហវិធីបាទចំពោះកត្តាទី3យើងសង្កេតឃើញថានៅក្នុងរឿងនេះទាំងមូលបាទសិល្បករសិល្បករនីទាំងក្មេងចាស់ប្រុសស្រីបាទគឺពោពេញទៅដោយទេពកោសល្យនៅក្នុងការសម្ដែងបាទចេញពីធម្មជាតិពិតបាទគឺពុំមែនជាការប្រឹងសម្ដែងនោះទេបាទគឺអំណោយផលពីធម្មជាតិមកតែម្ដងហាក់បីដូចជាជីវិតពិតផ្ទាល់តែម្ដងបាទជាពិសេសគឺតួឯកស្រីតែម្ដងគឺគាត់មានទឹកមុខកាយវិការពាក្យសម្ដីនិងអរិយាប័ត្ររបស់គាត់នៅក្នុងការសម្ដែងគឺមើលទៅសមជានារីខ្មែរពិតទាំងការតុបតែងខ្លួនរបស់គាត់គឺមើលទៅតាមបែបធម្មជាតិមិនមានការតុបតែងឲ្យខុសអំពីតថភាពរបស់នារីខ្មែររបស់យើងដែលរស់នៅក្នុងគ្រួសារមួយដែលជាអ្នកស្រុកស្រែចម្ការនោះទេបាទគឺមើលទៅហាក់បីដូចជាធម្មជាតិពិតឆ្លុះបញ្ចាំងអំពីតថភាពបាទទាំងការរស់នៅបាទទាំងការនិយាយស្ដីនិងទាំងការដោះស្រាយបញ្ហារឿងរួមទាំងសកម្មភាពផ្សេងទៀតនៅក្នុងជីវិតគ្រួសាររបស់គាត់មើលទៅវាឆ្លុះបញ្ចាំងបានមួយផ្នែកធំអំពីអ្វីដែលកើតមានពិតនៅក្នុងសង្គមខ្មែររបស់យើងកត្តាទី4ដែលជំរុញឲ្យរឿងនេះមានតម្លៃសម្រាប់សង្គមខ្មែររបស់យើងដោយសារតែរឿងនេះអ្នកនិពន្ធលោកបានលើកឡើងអំពីបញ្ហារបស់ស្ត្រីយកមកធ្វើការឆ្លុះបញ្ចាំងបាទនៅក្នុងន័យដើម្បីចូលរួមចំណែកលើកស្ទួយតម្លៃរបស់នារីខ្មែររបស់យើងស្របពេលដែលសង្គមខ្មែររបស់យើងហាក់បីដូចជាប្រងើយកន្តើយបាទចំពោះតម្លៃរបស់ស្ត្រីបាទចំណែកឯកត្តាទី5ដែលជំរុញឲ្យរឿងនេះទទួលបានការគាំទ្រនោះតាមការយល់ឃើញរបស់ខ្ញុំបាទដោយសារតែរឿងនេះគឺជាស្នាដៃតែនិពន្ធនិងដឹកនាំដោយផ្ទាល់ពីអ្នកគ្រូពាន់ភួងបុប្ផា
បាទអ្នកគ្រូពាន់ភួងបុប្ផាគឺជាអ្នកនិពន្ធនិងជាអ្នកដឹកនាំរឿងរៀមច្បងដែលត្រូវបានប្រជាជនខ្មែររបស់យើងគ្រប់ស្រទាប់វណ្ណៈទទួលស្គាល់ថាជាអ្នកនិពន្ធនិងជាអ្នកដឹកនាំដែលប្រកបដោយស្នាដៃនិងបានចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងការលើកស្ទួយវិស័យភាពយន្តខ្មែររបស់យើងឲ្យរស់ឡើងវិញជាពិសេសភាពយន្តភាគខ្មែរបាទហើយរឿងរបស់អ្នកគ្រូដែលបានផលិតឡើងបាទគឺទទួលបានការគាំទ្រផ្ទុះនឹងការកោតសរសើរគាំទ្រពីសំណាក់ប្រជាជនខ្មែររបស់យើងគ្រប់ស្រទាប់វណ្ណៈជាពិសេសគឺចំពោះស្ត្រីមេផ្ទះទាល់តែម្ដងដោយសារតែស្នាដៃរបស់អ្នកគ្រូពាន់ភួងបុប្ផាតែងតែឆ្លុះបញ្ចាំងអំពីតថភាពសង្គមខ្មែរពិតជាបែបផែនលក្ខណៈរបស់ខ្មែរហេតុដូច្នេះហើយរឿងរបស់អ្នកគ្រូតែងតែងាយនឹងជ្រួតជ្រាបចូលទៅក្នុងផ្នែកចិត្តគំនិតរបស់ប្រជាជនខ្មែរបានហើយទទួលបាននូវការគាំទ្រល្បីល្បាញភ្លុកទឹកភ្លុកដីនាអំឡុងពេលដែលភាពយន្តភាគខ្មែរយើងកំពុងតែផ្ទុះកក្រោកឡើងបាទហើយស្នាដៃជាច្រើនរបស់អ្នកគ្រូពាន់ភួងបុប្ផាក៏ត្រូវបានចាក់ផ្សាយនាពេលនោះគឺតាមរយៈកញ្ចក់ទូរទស្សន៍ CTN បាទជារឿយៗយើងតែងតែឃើញអ្នកគ្រូពាន់ភួងបុប្ផាធ្វើការសហការនិពន្ធជាមួយនឹងអ្នកគ្រូប៉ុលពិសីបាទដែលជាបាទអនុប្រធានសមាគមអ្នកនិពន្ធខ្មែរដែលអ្នកគ្រូទាំងពីរសុទ្ធសឹងតែជាអ្នកនិពន្ធដែលមានទេពកោសល្យឆ្នើមនិងទទួលបានការគាំទ្រកោតសរសើរក៏ដូចជាបានចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងការលើកស្ទួយវិស័យភាពយន្តខ្មែររបស់យើងឲ្យមានសន្ទុះនៃការគាំទ្រកើនឡើងហើយភាពយន្តភាគខ្មែរយើងសម័យបច្ចុប្បន្ននេះដែលកំពុងតែបានរីកចម្រើនលូតលាស់ទៅមុខនេះក៏បានមានមូលដ្ឋានគ្រឹះអំពីលោកអ្នកគ្រូលោកគ្រូដែលជារៀមច្បងផងដែរបាទហើយសូមបញ្ជាក់ផងដែរថាខ្ញុំក៏ជាអ្នកនិពន្ធមួយរូបដែលគាំទ្រស្នាដៃរបស់អ្នកគ្រូពាន់ភួងបុប្ផាបាទក៏ដូចជាអ្នកគ្រូប៉ុលពិសីរួមទាំងអ្នកនិពន្ធលោកគ្រូអ្នកគ្រូជារៀមច្បងបាទនៅក្នុងវិស័យភាពយន្តខ្មែរដោយសារតែមានអ្នកនិពន្ធរៀមច្បងនេះហើយទើបធ្វើឲ្យអ្នកនិពន្ធចំនួនក្រោយៗមានតែរូបខ្ញុំផងដែរនោះបាទបានយកលំនាំតាមរៀមច្បងបាទហើយដើរតាមគាត់ចាត់ទុកពួកគាត់ជា idol បាទជានិមិត្តរូបនៅក្នុងវិស័យតែនិពន្ធនេះបាទក៏សូមជូនពរដល់អ្នកគ្រូពាន់ភួងបុប្ផាក៏ដូចជាអ្នកគ្រូប៉ុលពិសីក៏ដូចជាលោកគ្រូអ្នកគ្រូដែលជាអ្នកនិពន្ធអ្នកដឹកនាំរឿងផ្សេងៗទៀតរួមទាំងបងប្អូនដែលជាអ្នកនិពន្ធចំនួនក្រោយបាទសូមបន្តការខិតខំប្រឹងប្រែងនៅលើវិស័យភាពយន្តខ្មែរនេះបន្តទៀតដើម្បីចូលរួមចំណែកលើកស្ទួយវិស័យសិល្បៈភាពយន្តភាគខ្មែររបស់យើងឲ្យទទួលបាននូវភាពរីកចម្រើនបន្តទៅមុខទៀតបាទសម្រាប់ពេលនេះបាទសូមអរគុណសូមជម្រាបលា